ការសិក្សាជាជនជាតិទីក្រុំបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានថ្មីមួយដោយស្ថានទូតខ្មែរប្រចាំនៅប្រទេសជប៉ុនបានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះវីរុសកូវីដ -19 បំលែងខ្លួនប្រភេទថ្មីដែលមានឈ្មោះថា Delta ខណៈដែលវីរុសប្រភេទថ្មីនេះជាប្រភេទងាយចម្លងនិងបង្កហានិភ័យខ្ពស់ដល់អ្នកជំងឺបើធៀបនឹងអវីរុសកូវីដ -19 ដតីទៀត ស្ថានទូតខ្មែរនៅប្រទេសជប៉ុនបានអំពាវនាវឱ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ចំពោះមេរោគ COVID-19 បំផ្លាញខ្លួនប្រភេទថ្មីដែលមានឈ្មោះថា Delta នេះបើយោងតាមសេចក្តីជូនដំណឹងដែលបានចេញដោយមេ FRESHNEWS ទៅបាននៅថ្ងៃទី15ខែកក្កដាឆ្នាំ2021សេចក្តីជូនដំណឹងបានបញ្ជាក់យ៉ាងដូចនេះថាស្ថានអយក្រិយធិការទូតនៃប្រចាំជាណាចក្រកម្ពុជាប្រចាំប្រទេសជប៉ុនសូមជំរាបជូនបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងរស់នៅធ្វើការនិងសិក្សា តើនៅប្រទេសជប៉ុនថៃបច្ចុប្បន្ននេះមានប្រទេសជាច្រើននៅក្នុងសកលលោកនៅបន្តរងគ្រោះយ៉ាងខ្លាំងដោយសារការរីករាលដាលជំងឺកូវីដ -19 ជាពិសេសគឺការរីករាលដាលនៃវីរុសកូវីដ -19 បំផ្លែងថ្មី Delta ដែលអ្នកវិទ្យាសាស្ត្របានបញ្ជាក់ថាវីរុសថ្មីនេះជាប្រភេទងាយចម្លងនិងបង្កហានិភ័យខ្ពស់ដែលអ្នកជំងឺបានប្រៀបធៀបនឹងវីរុសកូវីដ -19 ដទៃទៀតស ек រេតារីជឿនដំណើរដល់ដែរបានបន្តទៀតថាអាស្រ័យដោយបានជិតរៀបជួនខាងលើស្ថានទូតស៊ុំអំពើវិនីវដល់បងប្អូនប្រជា រដ្ឋខ្មែរដែលកំពុងរស់នៅប្រទេសជប៉ុនមេតាប្រងប្រយ័ត្នខ្ពស់កាត់បន្តថយជាអតិបរមានៅក្នុងការធ្វើដំណើររួមទាំងការធ្វើដំណើរឆ្លងទៅប្រទេសវិញក្នុងកំឡុងពេលនេះប្រសិនបើពុំមានការចាំបាច់ព្រោះអាចមានហានិភ័យខ្ពស់កំឡុងពេលធ្វើដំណើរស្ថានទូតក៏សូមស្នើមករដ្ឋខ្មែរមេតាសហការនិងប្រតិបត្តិការតាមការអំពាវនាវរបស់អាញាធំមានសមាគមជប៉ុននិងកម្ពុជានិងបង្កើនសមរាធិប្រងប្រយ័ត្នខ្ពស់ជော့ជេនិចនិងសូមថែរក្សាសុខភាពប្រកានខ្ជាប់នៅអនាម័យ អពមាស់ជាប្រចាំជឿងការជួបជុំគ្នាច្រានរក្សាគំលាតពេលមានការជួបជុំគ្នាច្រានកម្មវិធីនេះឧបត្ថម្ភដោយធន ieg ា Euclida Euclida Mobile អាចស្នើសុំខ្ចីអនធាននិងអាចបងប្រាក់សំណងអនធានមិនចាំបាច់មកធន ieg ា